បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះដែរគឺបងប្អូនបាទចេញវីដេអូដើម្បីចែកចាយនៅតម្រុយឆ្នោតបាទនឹងប្រាប់ពីលទ្ធផលការពីម្សិលមិញទៅដល់បងប្អូនបានលេងជាប្រចាំថ្ងៃណាបងប្អូនបាទអញ្ចឹងទេមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនបាទយើងទៅមើលមើលលទ្ធផលការពីម្សិលមិញបន្តិចណាបងប្អូនបាទអញ្ចឹងទេសូមចាត់បងប្អូនម្នាក់មួយដើម្បីបាទលើកទឹកចិត្តបងប្អូនបាទជួយចុច Subscribe និងរូបកណ្ដឹងបើរូបកណ្ដឹងផងណាបងប្អូនបាទហើយបើសិនជាគាំទ្រគឺជួយចុច Like បងប្អូនម្នាក់មួយផងដែរបាទអញ្ចឹងទេបងប្អូនអាចតាមដាននៅលទ្ធផលការពីម្សិលមិញជាមួយខ្ញុំបន្តិចបាទយើងទៅមើលទាំងអស់គ្នាបាទបងប្អូនសម្រាប់ការពីម្សិលមិញណាបងប្អូនថ្ងៃទី20បាទប៉ោះអាម្សិលមិញគឺវាចេញបាទគឺចេញ16លេខ2ខ្ទង់ណាបាទសម្រាប់លេខ3ខ្ទង់គឺ683បាទ683បាទហើយសម្រាប់លេខ3ខ្ទង់2ខ្ទង់ខាងក្រោមប៉ោះ BCD បាទប៉ោះ B គឺ11ប៉ោះ C គឺ21ប៉ោះ D គឺ21សម្រាប់លេខ2ខ្ទង់ណាបងប្អូនបាទហើយសម្រាប់លេខ3ខ្ទង់គឺមានប៉ោះ B 117បាទប៉ោះ C គឺ721ប៉ោះ D គឺ172បាទលេខ3ខ្ទង់បាទចឹងទេការពីម្សិលមិញគឺបាទពេលថ្ងៃនេះគឺវាអត់បានចូលទេណាបងប្អូនណាបាទអត់បានចូលទេសម្រាប់លេខដែលបងប្អូនឲ្យនៅក្នុង YouTube ការពីម្សិលមិញបាទវាមានខ្ទង់10ដែរតែបងប្អូនឲ្យ19ណាបងប្អូនណាម្សិលមិញបាទយើងទៅមើលលទ្ធផលការពីបាទលទ្ធផលពេលល្ងាចម្ដងបាទបងប្អូនសម្រាប់ពេលល្ងាចណាម៉ោង 6:30 នាទីសម្រាប់ប៉ោះ A លេខ2ខ្ទង់គឺមាន7បាទលទ្ធផលចេញ74 73 89 21ណាបងប្អូនណា89 21បាទហើយសម្រាប់លេខ2ខ្ទង់ខាងក្រោមប៉ោះក្រោមបាទចេញ85បាទប៉ោះ B ប៉ោះ C គឺ36ប៉ោះ D គឺ86ណាបងប្អូនណា8ច្រើនហើយនេះបាទខ្ទង់8និងខ្ទង់7ច្រើនណាបងប្អូនណាពេលល្ងាចបាទហើយសម្រាប់ម៉ោងសម្រាប់លេខ3ខ្ទង់អធិស្ឋានណាសម្រាប់លេខ3ខ្ទង់គឺមានបាទប៉ោះ B គឺ857ប៉ោះ D គឺប៉ោះ C គឺ736ប៉ោះ D គឺ573ណាបងប្អូនណា573បាទសម្រាប់ការពីម្សិលមិញគឺចូលលេខ3ខ្ទង់ណាបងប្អូនណាគឺបងប្អូនឲ្យចូលលេខ3ខ្ទង់បាទបងប្អូនដែលគាត់យកទៅលេងទាំងថ្ងៃទាំងយប់គឺបានចូលលេខ3ខ្ទង់ណាបងប្អូនណាបាទអញ្ចឹងទេដឹងថាតើវាចូលលេខ3ខ្ទង់ហ្នឹងលេខណាដែលបងប្អូនបញ្ជាក់ឲ្យលេងណាយើងទៅមើលតម្រុយដែលបងប្អូនឲ្យការពីម្សិលមិញបន្តិចណាបងប្អូនបាទបងប្អូនសម្រាប់ការពីម្សិលមិញណាបងប្អូនណាគឺបងប្អូនឲ្យនេះបាទឲ្យ72ម្សិលមិញបាទស្ដាយមែនតែនហ្មងណាបងប្អូនណាស្ដាយមែនតែនគឺបងប្អូនឲ្យ72តែវាចេញបាទវាចេញ73និង74វាស៊ីមួយក្របបងប្អូនណាវាស៊ីលេខបងប្អូនមួយក្របវាអត់ចេញ72វាចេញ73និង74បាទហើយប៉ុន្តែវាបានចូលខ្ទង់ណាបងប្អូនណាចូលខ្ទង់ដែរបងប្អូនឲ្យម្សិលមិញសមាជិកបងប្អូនគឺបងប្អូនឲ្យអូសចិត្តណាបងប្អូនណាអូសចិត្តបាទហើយ20ក៏ចូលដែរពេលយប់ណាអូសខ្ទង់20បាទក៏ចូលដែរបាទហើយសម្រាប់ខ្ទង់ចិត្តគឺបាន2ប៉ោះណាបងប្អូនប៉ោះ A គឺបាន2ប៉ោះគាត់យកទៅអូសគឺបានចូលចំណេញណាបងប្អូនណាបាទហើយសម្រាប់លេខ3ខ្ទង់គឺចូល375មួយក្របណាបងប្អូនណាដែលបងប្អូនប្រាប់យកទៅគុណលេខបាទគឺចូលលេខ3ក្របបាទចូលបានលេខ3ខ្ទង់គឺចូលបានមួយក្របបាទអញ្ចឹងទេបងប្អូនណាដែលគាត់ចង់តាក់ទងដើម្បីបញ្ជាក់ប៉ោះតិចត្រឹម2ប៉ោះឬក៏1ប៉ោះ2ប៉ោះអីបងប្អូនអាចតាក់ទងបងសេវាជាមួយបងប្អូនបានណាបងប្អូនគឺបងប្អូនបញ្ជាក់ប៉ោះឲ្យលេងណាបាទហើយប្រាប់លេខល្អឲ្យបងប្អូនបាទអត់ប្រាប់ច្រើនទេណាបងប្អូនណាអត់ប្រាប់ច្រើននៅក្នុង YouTube ទេគឺបងប្អូនរើសចម្រាញ់លេខល្អបាទសើបងប្អូនចង់តាក់ទងគឺតាមរយៈលេខទូរស័ព្ទ2ខ្សែនេះណាបងប្អូនតែបងប្អូនគូនេះបាទអញ្ចឹងទេយើងកុំឲ្យខកខានយូរយើងទៅមើលតម្រុយថ្ងៃទី20បាទបងប្អូនសម្រាប់ថ្ងៃទី21គឺមានបាទលេខ2ខ្ទង់ហ្នឹងគឺបងប្អូនឲ្យ6ក្របបាទជាប្រចាំថ្ងៃណាបាទ
ចឹងទេបងប្អូនអាចតាមដានជាមួយបងប្អូនបន្តិចណាដើម្បីដឹងពីអ្វីដែលបងប្អូនចង់ប្រាប់បញ្ជាក់ទៅដល់បងប្អូនបាទចឹងទេលេខ2ខ្ទង់គឺមានបាទ84 56 37 44 17 07 ណាបងប្អូនណាបាទហើយបងប្អូនបញ្ជាក់បន្តិចបើសិនជាបងប្អូនគាត់ចង់យកទៅលេងគុណគឺបងប្អូនមាន2ក្របដែលចង់ឲ្យបងប្អូនយកទៅលេងគុណណាបាទគុណលេខណាបងប្អូនបាទគឺមាន56បាទបងប្អូនណាយកលេខនឹងទៅលេងគឺគុណផងណាបងប្អូនបាទនឹងលេខ17បាទ2ក្របយកទៅគុណផងដែរបាទហើយសម្រាប់លេខពិសេសគឺបងប្អូនមាន3ក្របណាគឺមាន37 56 84បាទ84ណាបងប្អូនណាបាទហើយសម្រាប់លេខអូសខ្ទង់គឺមានអូស30និងអូស10បាទអូសខ្ទង់30និងខ្ទង់10បាទហើយសម្រាប់លេខ3ខ្ទង់គឺមាន2ក្របដែរណាបងប្អូនបាទគឺមាន074បាទហើយ634បាទ634បាទហើយសម្រាប់បញ្ជាក់ទៀតណាលេខហ្នឹងគឺអាចយកទៅគុណបានគុណលេខហ្នឹងបាទបូកប៉ុសលេខបានទាំងថ្ងៃទាំងយប់សម្រាប់លេខ3ខ្ទង់និងលេខ2ខ្ទង់ដូចគ្នាណាតែគាត់មើលតាម YouTube បាទហើយបើគាត់ចង់បានបញ្ជាក់ប៉ុសដូចបងអូននិយាយប្រាប់ខាងលើអំបញ្ញមិញគឺបាទអាចបងសេវាលេងជាមួយបងអូនបានបាទអាចតាក់ទងតាមរយៈលេខទូរស័ព្ទ2ខ្សែនេះណាបងប្អូនណាបាទគឺបងអូនបញ្ជាក់តាមពីប៉ុសអីទេណាបងប្អូនឲ្យបងប្អូនលេងបាទអត់ច្រើនទេនឹងរើសលេខល្អឲ្យបងប្អូនយកទៅលេងបាទអញ្ចឹងទេណាបងប្អូនអាចមើលភាសាទៀតបាទបាទការធ្វើតម្រុយណាសុំចិត្តបងប្អូនបន្តិចបាទវាមិនអាចបានត្រូវរាល់ថ្ងៃទេណាបងប្អូនមានត្រូវមានខុសបាទអញ្ចឹងទេបើសិនណាបងប្អូនបាទស្ដាប់ទៅមើលនៅវីដេអូបងប្អូនទៅគឺបើសិនមានកន្លែងណាខុសឆ្គងបាទសូមអធិស្ឋានផងព្រោះថានេះគឺគ្រាន់តែជាតម្រុយទេណាបងប្អូនបាទតែបងប្អូនដឹងថាតម្រុយនេះគឺវាមានភាគរយធ្លាក់មកថាធ្លាក់មកល្អឬក៏វាមិនល្អយ៉ាងណានឹងបងប្អូនប្រើបញ្ជាក់បាទអញ្ចឹងទេបើសិនមានអ្វីខុសឆ្គងកន្លែងណានឹងការអធិប្បាយរបស់បងប្អូនកន្លែងណាមិនសមរម្យបាទសូមអធិស្ឋានផងបាទអញ្ចឹងទេបងប្អូនមានតែប៉ុណ្នេះឯងណាបងប្អូនជូនពរសម្រាប់ថ្ងៃនេះគឺបាទហេងទាំងអស់គ្នាបាទអញ្ចឹងទេបងប្អូនសូមជម្រាបលាណាបងប្អូន